សួស្តីប្រិយមិត្តទាំងអស់គ្នាជួបគ្នាសារជាថ្មីនៅវីដេអូទី5ជាមួយនឹងខ្ញុំបាទក្នុងការសិក្សាភាសាអង់គ្លេសដោយមានការបកប្រែនៅកាសែតហើយកាសែតលើកទី1ហ្នឹងគឺខ្ញុំយកតែពីកាសែតភ្នំពេញប៉ុកតែថ្ងៃក្រោយនឹងយកពីកាសែតផ្សេងៗទៀតហើយនៅក្នុងវីដេអូទី5នេះផងដែរអត្ថបទទី5នេះខ្ញុំនឹងលើកយកអត្ថបទមួយដែលស្ដីអំពីបញ្ហាប្រឈមមួយចំនួនដែលកើតឡើងនៅក្នុងក្រសួងពាណិជ្ជកម្មដែលក្រសួងនេះទើបតែធ្វើការធ្វើវិសោធនកម្មដោយរដ្ឋមន្ត្រីថ្មីរបស់លោកសុនចន្ទថុលអញ្ចឹងដើម្បីចង់ដឹងថាតើបញ្ហាអ្វីដែលជាថ្មីទៀតសម្រាប់ក្រសួងដែលទើបតែធ្វើការផ្លាស់ប្ដូរដល់ស្រស់នេះឥឡូវយើងចង់ដឹងយើងចូលទៅសិក្សាជាមួយគ្នាតែម្ដងបាទឥឡូវនេះគឺជារបស់ក្រសួងណាពាណិជ្ជកម្មបាទហ្នឹងគឺរូបក្រសួងពាណិជ្ជកម្មបងប្អូនណាមដែរឃើញហ្នឹងក្រសួងពាណិជ្ជកម្មហើយយើងមើលចំណងជើងមកចំណងជើងគេដាក់ថាម៉េចអានេះអត់នេះទេអាហ្នឹងរូបថតទេគេដាក់នេះចំណងជើងធំគេដាក់ថា another setback for online company registration goal គេថា setback ហ្នឹងប្រែថាគុណវិបត្តិហើយ goal ប្រែថាគោលបំណងអានេះជាពាក្យថ្មីហ៎ registration ហ្នឹងការចុះឈ្មោះ company ក្រុមហ៊ុនហើយ another ប្រែថាដតីទៀតអញ្ចឹងយើងបកតាមធម្មតាមកថាបញ្ហាក៏បានដែរគុណវិបត្តិហ្នឹងយើងបកថាបញ្ហាក៏បានដែរបញ្ហាផ្សេងទៀតសម្រាប់អីសម្រាប់គោលបំណងនៃការចុះឈ្មោះក្រុមហ៊ុនតាមអនឡាញអញ្ចឹងយើងថាអីបញ្ហាដតីទៀតសម្រាប់គោលបំណងចុះឈ្មោះអនឡាញហ្នឹងយើងគួរជម្រាបផងដែរថាក្រុមហ៊ុននាយកក្រសួងពាណិជ្ជកម្មហ្នឹងគឺពីមុនមកគឺចុះឈ្មោះអត់ប្រើតាមអនឡាញទេតែបន្ទាប់ពីលោកសាយចន្ទសុនចន្ទថុលឡើងមកគឺគាត់ធ្វើកំណែទម្រង់ស៊ីជម្រៅហ្នឹងគឺថាអ្វីចុះឈ្មោះតាមអនឡាញហើយដល់ពេលគិតថាចុះឈ្មោះហ្នឹងវាល្អប៉ុន្តែវាជួបបញ្ហាបន្តិចបន្តួចទៀតឥឡូវយើងទៅមើលថាតើបញ្ហាហ្នឹងជាបញ្ហាអីអញ្ចឹងយើងបកប្រែទៅអស់គ្នាឥឡូវយើងមើលអត្ថបទទី1តែម្ដងផារ៉ាក្រាហ្វទី1នេះហ្នឹងហើយដកឃ្លាបន្តិចហ្នឹងគេហៅថាផារ៉ាក្រាហ្វមានដូចជាមួយ sentence នេះឬមានហ្នឹងហើយមួយ sentence តែវាវែងគេដាក់ថា the ministry of commerce has extended the deadline for company to register online after yet another poor response to it automated online business registration system a ministry official said yesterday អញ្ចឹងបើមាន said yesterday អញ្ចឹងយើងបកពីហ្នឹងមុនពីបកពីនេះមុនតែប្រាក់យើងនេះឥឡូវចាំខ្ញុំបកមើលគំរូឲ្យមើលយើងបកពីលើមកហើយចាំបកអានេះក្រោយក៏បានឥឡូវខ្ញុំបកតាមឲ្យវាស្រួលស្ដាប់ណា official ប្រែថាមន្ត្រី ministry ប្រែថាក្រសួងអីបើខាងលើគេដាក់ពាណិជ្ជកម្មហើយគឺមន្ត្រីហ្នឹងហើយអញ្ចឹងមន្ត្រីក្រសួងពាណិជ្ជកម្មបាននិយាយកាលពីថ្ងៃម្សិលមិញថាម៉េចថានេះមកបកពីនេះថាក្រសួងពាណិជ្ជកម្មបានពន្យា extended ហ្នឹងប្រែថាពង្រីកប៉ុន្តែពង្រីកកាលបរិច្ឆេទមានន័យថាពង្រីកពេលនឹងឯងពង្រីកពេល deadline កាលបរិច្ឆេទរបស់ខ្លួនឬការផុតកំណត់បានពង្រីកពេលកាលបរិច្ឆេទរបស់ខ្លួនសម្រាប់ក្រុមហ៊ុនដើម្បីឲ្យចុះឈ្មោះ online បន្ទាប់ពី response ប្រែថាការឆ្លើយតបភួរហ្នឹងមិនមែនក្រទេណាភួរហ្នឹងដូចថាអូអត់ភួរមែនអញ្ចឹងថាអូបរោះអីកំសត់ម៉េះប៉ុន្តែកន្លែងនេះពាក្យថាភួរហ្នឹងមានន័យថាវាអត់ល្អនិយាយមួយម៉ាត់មិនមែនអក្រក់មិនមែនក្រទេអញ្ចឹងគេថាបានពន្យាពេលនៃការចុះឈ្មោះអនឡាញបន្ទាប់ពីមានការឆ្លើយតបមិនប្រក្រតីឬថាមិនសមស្របឬថាមិនល្អដល់តែទៀតចំពោះអីឬថាទៅលើប្រព័ន្ធចុះឈ្មោះអាជីវកម្មអនឡាញអញ្ចឹងគឺថាចុះឈ្មោះគាត់បានពន្យាពេលហើយការស្វាពិតក្រសួងពាណិជ្ជកម្មដាក់ពេលឲ្យគេចុះឈ្មោះអនឡាញវាផុតកំណត់ប៉ុន្តែបែរជាពន្យាពេលវិញហើយបើយើងបកពីលើមកបកធម្មតាមកក្រសួងពាណិជ្ជកម្មបានអីពន្យាពេលការបរិច្ឆេទ
សម្រាប់ក្រុមហ៊ុនឲ្យចុះឈ្មោះតាមអនឡាញបន្ទាប់ពីមានការឆ្លើយតបមិនប្រក្រតីមួយចំនួនទៅលើប្រព័ន្ធចុះឈ្មោះអាជីវកម្មអនឡាញនេះគឺជាអ្វីដែលមន្ត្រីរបស់ក្រសួងពាណិជ្ជកម្មបាននិយាយកាលពីសម័យបកអញ្ចឹងក៏បានដែរអាហ្នឹងក៏បកតាមស្ទាយទី2ឥឡូវយើងមើលផារ៉ាក្រាហ្វទី2គេថាអ៊ំដារ៉ារ៉ិត Director of Ministry Commercial Registration Department said only 10,248 companies or about 20% of total issue had fulfill their obligation to register online by the end of June. He said the ministry would grant the remaining company to another 3 months to complete registration procedure, warning of penalty to those that fail to comply. ចឹងយើងបកតិចតិចទៀតមក director ហ្នឹងប្រែថាប្រធានអីមួយចឹងមក department ហ្នឹងប្រែថាបរដ្ឋគេថានាយកដ្ឋានបើតាមឯកជនគេថាផ្នែកអីមួយចឹងទៅ commercial ហ្នឹងវានៃពាណិជ្ជកម្មចឹងយើងបកមកមើលពីអីខ្លះ total shoe shoe ហ្នឹងកន្លែងហ្នឹងគេជំនួសឲ្យក្រុមហ៊ុនទេមានន័យថាក្រុមហ៊ុនដែលមានកាតព្វកិច្ចអីមួយដោយថាបងពន្ធអីចឹងក៏គេប្រើអានឹងដែរហើយ fulfill ប្រែថាបំពេញ obligation កាតព្វកិច្ចហើយពាក្យ apply ដូចអត់មានអីទៀតមើល grant ហ្នឹងប្រែថាបន្ត remaining ប្រាំនៅសល់ហើយពាក្យ procedure ប្រែថានីតិវិធី warning ប្រែថាគំរាម penalty ប្រែថាការដាក់ពិន័យ comply នេះប្រែថាអនុវត្តតាមឬការអនុវត្តតាមអញ្ចឹងចឹងយើងចាស់ចេះអស់ហើយពីហ្នឹងចឹងគេប្រើវានេះអ៊ំដារ៉ារិតហើយគេខមាមួយមកបានគេដាក់ director of អីចឹងមានន័យថាអាខមានេះខាងស្ដាំនេះគឺបញ្ជាក់ឲ្យខាងឆ្វេងនេះថាលោកអ៊ំដារ៉ារិតហ្នឹងជាអ្វីមួយចឹងយើងបកតែម្ដងលោកអ៊ំដារ៉ារិតដែលជាប្រធាននៃអីនៃនាយកដ្ឋានចុះឈ្មោះពាណិជ្ជកម្មរបស់ក្រសួងពាណិជ្ជកម្មយើងមិនបកឲ្យជន់ចឹងក៏បានដែរប៉ុន្តែយើងគ្រាន់តែដឹងថាគាត់នឹងជាប្រធាននាយកដ្ឋាននៅក្នុងក្រសួងពាណិជ្ជកម្មមួយផ្នែកចុះឈ្មោះបាននិយាយថាមានតែក្រុមហ៊ុនប្រមាណជាប្រមាណជា12,48ក្រុមហ៊ុនឬក៏ប្រហែលជា 20% នៃក្រុមហ៊ុនសរុបបើយើងនិយាយក្រុមហ៊ុនសរុបដែលត្រូវចុះឈ្មោះមានតែ 20% នៃក្រុមហ៊ុនសរុបដែលត្រូវចុះឈ្មោះ had fulfill their obligation to register online បានបំពេញនៅកាតព្វកិច្ច obligation កាតព្វកិច្ចរបស់ខ្លួនក្នុងការចុះឈ្មោះ online នៅចុងខែជូនចុងខែ6មិថុនាគាត់បាននិយាយថាក្រសួងបានផ្ដល់ឲ្យផ្ដល់អីនៅក្រុមហ៊ុនដែលសេសសល់ប្រមាណជា3ខែទៀត to complete ដើម្បីបំពេញឲ្យរួចរាល់នៅ registration procedure នៅនីតិវិធីចុះឈ្មោះរបស់ខ្លួន warning of penalty to those that fail to comply ថាព្រមទាំងព្រមាននៅការដាក់ពិន័យឬផាកពិន័យទៅលើក្រុមហ៊ុនដោះទៅលើ Doe company ដែលគេមិនទៅទេណាទៅលើក្រុមហ៊ុនទាំងនោះដែលបរាជ័យក្នុងការអនុវត្តតាមនីតិវិធីមានន័យថាអត់ចុះឈ្មោះអត់អីតែលើស3ខែទៀតហ្មងហ្នឹងពីណីហើយឥឡូវហ្នឹងអត់អីទេឲ្យចុះឈ្មោះគាត់កំណត់កាលខែ6ឥឡូវវិញដល់ខែ9តែបើអត់ធ្វើទៀតដល់ហ្នឹងក្តាងហើយទៀតខ្លួនក្រុមហ៊ុនឥឡូវយើងមើលមកផារ៉ាក្រាហ្វទៀតមកទី3 he suggested that the poor respond to automatic registration system which was first launched last December with high expectation could simply be consequence of company being genuinely unaware of the obligation. New company must register using ministry online portal while some of 42,000 company already on record at ministry are required to re-register online ចឹងយើងបកទៀតសេចេះហ្នឹងប្រែថាស្មើប៉ុន្តែជាទូទៅមិនសិនស្មើនៅពាក្យថាមិនសិនមានន័យថានិយាយអីមួយបង្ហាញកំណត់អីមួយដដែលទេ for response យើងដឹងហើយ automatic registration system ប្រព័ន្ធចុះឈ្មោះ online ស្វ័យប្រវត្តិ which was first launched ហ្នឹងប្រែថាបើកឲ្យដំណើរការអីមួយ
hay expectation ប្រើ ការ រំពឹង ទុក hay simply ហ្នឹង simple ដែរ ហ្នឹង hay sequence consequence ហ្នឹង គឺ លទ្ធផល តែ ជា លទ្ធផល អាក្រក់ ណា ជា ទូទៅ មិន លទ្ធផល ល្អ ឯង លទ្ធផល មក អី មួយ អញ្ចឹង company ក្រុមហ៊ុន ដដែល ទេ ជា Nestle ហ្នឹង ប្រែ នឹង really ដែរ unaware ហ្នឹង ប្រែ ថា មិន ដឹង obligation ដដែល ទេ portal នេះ គឺ យើង បក ថា ឧបករណ៍ ចុះបាទដូចក្នុង website អីគេមាន file ដែលសម្រាប់ចុះឈ្មោះនេះគេហៅថា portal អញ្ចឹងយើងថាឧបករណ៍ online អញ្ចឹងក៏បានដែរឧបករណ៍សម្រាប់ចុះឈ្មោះ online ហ្នឹងវាដូចជា page អីមួយអញ្ចឹងណាដូច Facebook អីអញ្ចឹង WhatsApp ហើយប្រហែលជាក្រុមមនមើលតែណាទៀតអូខេ require តម្រូវឲ្យ register មានតែចុះឈ្មោះម្ដងទៀតឥឡូវយើងបកតែម្ដងគាត់បាននិយាយថាការឆ្លើយតបដែលมันសមស្របទៅនឹងប្រព័ន្ធចុះឈ្មោះស្វ័យប្រវត្តិដែលត្រូវបានបើកឲ្យប្រើប្រាស់ជាលើកដំបូងកាលពីខែ12ឬខែធ្នូពីឆ្នាំទៅជាមួយនឹងការរំពឹងទុកដល់ខ្ពស់មានន័យថាកាលពីមុនបើកមករំពឹងទុកថាចុះឈ្មោះបានច្រើនឥឡូវបែរចុះឈ្មោះបានតិចទៅវិញ Could simply be consequent of company being unengineered aware អាចមកពីលទ្ធផលនៃក្រុមហ៊ុនមួយចំនួនដែលមិនបានដឹងពីកាតព្វកិច្ចរបស់ខ្លួនមានន័យថាក្រុមហ៊ុនហ្នឹងដល់អត់ដឹងកាតព្វកិច្ចរបស់ខ្លួនថាត្រូវចុះឈ្មោះតាមអនឡាញទេមកពីអញ្ចឹងអញ្ចឹងក្រុមហ៊ុនថ្មីថ្មីម៉ាស់ត្រូវតែចុះឈ្មោះដោយប្រើប្រាស់នៅឧបករណ៍អនឡាញរបស់ក្រសួងពាណិជ្ជកម្មគណៈពេលដែរវ៉ាល់គណៈពេលដែរចំណែកឯអញ្ចឹងទៅតាមហ្នឹងឥឡូវខ្ញុំបកតាមហ្នឹងស្អាតមើលថាគណៈពេលដែលមានតែក្រុមហ៊ុនអមែនទេគណៈពេលដែលក្រុមហ៊ុនមានក្រុមហ៊ុនគណៈពេលដែលក្រុមហ៊ុន 21,000 ក្រុមហ៊ុនដែលមាននៅក្នុងបញ្ជី already on record ហ្នឹងគឺថានៅក្នុងបញ្ជីនៃក្រសួងពាណិជ្ជកម្មតម្រូវឲ្យចុះឈ្មោះសារជាថ្មីមានន័យថាក្រសួងពាណិជ្ជកម្មមាននៅក្នុងដៃមាន20000ដល់42,000តែអត់ទាន់ចុះឈ្មោះអនឡាញទេក្រុមហ៊ុនហ្នឹងអញ្ចឹងតម្រូវឲ្យចុះឈ្មោះសារជាថ្មីអ្នកដែលមិនទាន់ចុះឈ្មោះអនឡាញឥឡូវយើងទៅមើលប៉ារាក្រាមមួយទៀតមក In a sign message may finally be getting through direct notice that the volume of online registration spike just day before June 30 deadline with more than 200 companies per day using automated system compared with about 60 companies per day before យើងបកពាក្យមួយមក finally ចុងក្រោយ getting through ហ្នឹងគឺថាអានឹងបកថាម៉េចកំពុងឲ្យចាយចាយកំពុងឲ្យទទួលបានអីចឹងតែបកឲ្យនេះហ្មងបាទស្រួលស្ដាប់Direct notice មានន័យថាកត់សម្គាល់ volume ប្រែថាចំនួនអីមួយដូចមជុះដូចមញ៉េដូចទូសាប់អញ្ចឹងសំឡេង volume ហ្នឹងគឺថាអញ្ចឹង spy ហ្នឹងប្រែថាកើនឡើងហើយ deadline រួចហើយអូខេអស់ហើយអញ្ចឹងពីអត់មានថ្មីទៀតទេអញ្ចឹង in a sign នៅក្នុងសញ្ញានេះដែរ sign អញ្ចឹងសញ្ញានៅក្នុងសញ្ញានេះដែរmessage សេចក្តីថ្លែងការណ៍ឬសេចក្តីប្រកាសរបស់ក្រសួងណាសេចក្តីប្រកាសរបស់ក្រសួង might be getting through មានន័យថាកំពុងតែត្រូវបានជ្រួតជ្រាបហើយកំពុងតែជ្រួតជ្រាបហើយថាកំពុងតែជ្រួតជ្រាបហើយលោកដារ៉ិតបានកត់សម្គាល់ថាចំនួននៃការចុះឈ្មោះអនឡាញបានកើនឡើងខ្លាំង spy ហ្នឹងក្នុងប្រមាណថ្ងៃមុនពេលថ្ងៃផុតកំណត់ថ្ងៃទី30ខែ6មានន័យថាអាចុងថ្ងៃគេថាផុតកំណត់ហើយនោះលែងកើនឡើងប្រមាណថ្ងៃហ្នឹង with more than 200 company per day ដែលមានក្រុមហ៊ុនចូលឈ្មោះជាង200ក្រុមហ៊ុនក្នុងមួយថ្ងៃដោយប្រើប្រាស់ប្រព័ន្ធចូលឈ្មោះ online ហ្នឹងតែម្ដង compare with about 60 company per day before មានន័យថាប្រៀបធៀបទៅមានប្រហែលជា60ក្រុមហ៊ុនក្នុងមួយថ្ងៃកាលពីមុនហ្នឹងមានន័យថាកាលពីអត់ទាន់ deadline ហ្នឹងយើក្រុមហ៊ុនធ្វើងើយដល់ពេលដល់ deadline ម៉ែហើយលែងចូលឈ្មោះមួយថ្ងៃជាង200ក្រុមហ៊ុន
អានឹងវាមកខុសពីសិស្សទេគ្រូដាក់ឲ្យធ្វើចង់ឲ្យ3ខែក៏ធ្វើមកឲ្យដល់3ថ្ងៃក្រោយនោះធ្វើឲ្យលីងអញ្ចឹងដូចគ្នាដែរគាត់ថាប្រហែលជាឥឡូវហ្នឹងអាក្តីប្រកាសរបស់ក្រសួងគាត់កំពុងជ្រួតជ្រាវហើយព្រោះឃើញថាក្រុមហ៊ុនមួយចំនួនកំពុងចុះឈ្មោះថាអ្នកនៅសេសសល់3ខែទៀតតែអត់ហើយដឹងតែរឿងហើយ He said the ministry would redouble its effort to inform businessesOf their registration obligation, and this time around, it will take tougher stand on those that ignore its directive. After this extension, if the company still fail to fulfill the obligation, they will be punished. He said. He bought a fee. He said, "Nung mon ka ban nay." Chang chien bought a cot ban ni yeta. Tham ai? Cot ni yeta cro suong. ពាណិជ្ជកម្មនឹងធ្វើការបង្កើន redouble នឹងធ្វើកើនលឿនមែនតើនឹងបង្កើនថាការខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីជូនព័ត៌មានដល់អាជីវកម្មគ្រប់គ្រប់គ្នានៅកាតព្វកិច្ចនៃការចុះឈ្មោះរបស់ពួកគេហើយពេលនេះវាហើយចាប់ពីពេលនេះតទៅវានឹងមានមិនវាទេអានឹងចាប់ពីពេលនេះតទៅការសេចក្តីប្រកាសនេះនឹងធ្វើឲ្យមានការរឹតបន្តឹងតឹងតែងជាងមុនមានន័យថា tougher នឹងតឹងតែង instant នេះប្រែថាមធ្យោបាយ the way ណាមានន័យថាចាប់ពីពេលនេះតទៅអាបទបញ្ជានឹងធ្វើឲ្យមានការតឹងតែងជាងមុន on those that ignore its directive ទៅលើក្រុមហ៊ុនទាំងឡាយនោះដែល ignore ឯថាមិនយកចិត្តទុកដាក់ ignore នឹងធ្វើមិនដឹងធ្វើមិនឮដែលមិនធ្វើមិនដឹងមិនឮចំពោះបទបញ្ជារបស់ក្រសួងពាណិជ្ជកម្មក្រុមហ៊ុនណាធ្វើមិនដឹងអានឹងរឿងហើយ after this extension បន្ទាប់ពីការបញ្ជាពេលនេះប្រសិនបើក្រុមហ៊ុនណានៅតែមិនអនុវត្តតាមកាតព្វកិច្ចរបស់ពួកគេទេពួកគេនឹងត្រូវផាកពិន័យហើយបន្តទៀត paragraph បន្តទៀត company that failed to registration online by September 30 would have their name forwarded to Ministry of Economy and Finance as well as tax department for further action he warned គាត់បានគម្រាមបន្ថែមទៀតថាក្រុមហ៊ុនដែលបរាជ័យឬថាមិនចុះឈ្មោះតាមប្រព័ន្ធ online រហូតដល់ថ្ងៃ30ខែ9ឬខែកញ្ញានៅខែកញ្ញាទេឈ្មោះរបស់ពួកគេនឹងត្រូវបានបញ្ជូនទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងទៅនាយកដ្ឋានពន្ធដារដើម្បីធ្វើសកម្មភាពផាកពិន័យបន្ថែមទៀតដែលយើងថាបកឲ្យពេញតែគេថា further action ហ្នឹងសកម្មភាពបន្ថែមមានន័យថាឲ្យក្រសួងហ្នឹងដាក់បន្ថែមទៀតមិននៅក្រសួងពាណិជ្ជកម្មទេ The new online business registry platform was intended to reduce grab and red tape that investors often complain of when registering in Persian at Ministry of E-commerce. គេថាប្រផ្លេតហ្វមហ្នឹងដូចគ្នាអញ្ចឹងដូចតែផតផលមិនអញ្ចឹងគឺអាកន្លែងគឺឧបករណ៍នៅតាមអនឡាញសម្រាប់ចូលឈ្មោះហ្នឹងគេថាឧបករណ៍សម្រាប់ចូលឈ្មោះអនឡាញថ្មីនេះគឺមានគោលបំណងដើម្បីកាត់បន្ថយនៅការប្រើប្រាស់អំណាចខុសច្បាប់អាក្រាបហ្នឹងការប្រើប្រាស់អំណាចខុសច្បាប់គម្រាមកំហែងគេចង់បានលុយគេអញ្ចឹងណាអេឲ្យលុយព្រះមកមិនចូលឲ្យចូលនៅរឿងលើការប្រើប្រាស់នៅអំណាចខុសច្បាប់ហើយនឹង red tape red tape ហ្នឹងគេហៅ bureaucracy គេហៅថាការិយាល័យធិបតីអាការងារអត់ប្រយោជន៍ចោះធ្វើអញ្ញាអញ្ញាយយឺតការងារណាអាហ្នឹងគេហៅការងារ red tape អញ្ចឹងដែលអាការចូលឈ្មោះហ្នឹងមានគោលបំណងកាត់បន្ថយនៅការប្រើប្រាស់អំណាចខុសច្បាប់ហើយនឹងការហើយនឹងមតិបាយសំញាំមួយចំនួនអត់ប្រយោជន៍ដែលអ្នកវិនិយោគ open ជាទូទៅហ្នឹងគឺថាត្អូញត្អែថានៅពេលដែរចោះឈ្មោះជាមួយនឹងមនុស្សនៅឯជាមួយនឹងអ្នកធ្វើការនៅឯក្រសួងពាណិជ្ជកម្មមានន័យថាពេលដែលអ្នកវិនិយោគទៅចោះឈ្មោះនឹងកម្រៀងកំហែងគេចង់បានលុយគេអញ្ចឹងទៅនេះនោះពុកលួយអីអាហ្នឹងគេហៅថា grab and red tape នៅក្រសួងពាណិជ្ជកម្មកាលណាយើងទៅជួបមនុស្សនៅវិទាលុយអញ្ចឹងគេឲ្យចោះឈ្មោះតាមអនឡាញកុំឲ្យវិទាលុយអនឡាញវាមិនចេះទីទេបើមនុស្សទី It also aimed to help improve Cambodia's consistently poor international ranking for ease of starting a business.
គេថាវាក៏មានគោលបំណងដើម្បីជួយពង្រឹងឬថាជួយស្អីអភិវឌ្ឍបន្ថែមនៅ improve ហ្នឹងគេថាធ្វើឲ្យវាល្អជាងមុនណាជួយធ្វើឲ្យល្អជាងមុននៅលំដាប់នៃធ្វើឲ្យល្អជាងមុនសម្រាប់អីនេះឲ្យអា ranking ហ្នឹងប្រែថាលំដាប់ international មានន័យខ្ញុំបញ្ជាក់បន្តិចទៅកន្លែងហ្នឹងកាលណាយើងប្រព័ន្ធធ្វើអាជីវកម្មរបស់យើងចុះខ្សោយអញ្ចឹងគេចុះនៅក្នុងអន្តរជាតិនៅក្នុងរបាយការណ៍ World Bank ថាយើងហ្នឹងអូនៅកម្ពុជាពិបាករកស៊ីណាស់ចុះឈ្មោះពួកអលួយអីបើកពាណិជ្ជកម្មឯងចង់បើកក្នុងក្នុងយូររាប់ខែអញ្ចឹងអញ្ចឹងអាពួក investor បរទេសវាមកទេវាដឹងថាអូនៅក្នុងពួកអលួយអញ្ចឹងអញ្ចឹងគេថានឹងជួយពង្រឹងឲ្យលំដាប់ថ្នាក់អន្តរជាតិដែលมันល្អហ្នឹងគឺឲ្យវាល្អឡើងវិញមានន័យថាអញ្ចឹងសម្រាប់ for the ease of starting business សម្រាប់ការធ្វើសម្រាប់ភាពងាយស្រួលនៃការចាប់ផ្ដើមអាជីវកម្មអញ្ចឹងកម្ពុជាมันមានលំដាប់ល្អទេអ្នកដែលលំដាប់ល្អឆ្នាំ2015តាមខ្ញុំមើលទូទាត់ Bloomberg ដូចជាសិង្ហបុរីហើយប្រទេសណាទេមួយទៀតសិង្ហបុរីចូលលេខ1ហ្មងខាងធ្វើពាណិជ្ជកម្មលឿនចង់បើក business បើកតែប្រហែលថ្ងៃនេះមិនបាច់ចាំយូរទេស្រុកខ្មែរងាប់ហើយគាត់ផ្ញើឯកសារទៅចុះឡើងចូលឡើងកន្លះឆ្នាំបើកតនចេញហ្មងអាហ្នឹងវាយូរអញ្ចឹងហ៎តនលុយបានលឿន In 2016 the kingdom ranked 180 out of 189 countries in the World Bank annual doing business report គេថាឆ្នាំ2016កម្ពុជាឬប្រជាជាតិកម្ពុជាស្ថិតក្នុងលំដាប់លេខម៉ានស្ថិតក្នុងលំដាប់លេខ180នៃ189ប្រទេសមានន័យថាល្អជាងគេ9ប្រទេសនៅក្នុងរបាយការណ៍ធ្វើអាជីវកម្មប្រចាំឆ្នាំរបស់ធនាគារពិភពលោកឃើញទេអញ្ចឹងហើយយើង189ឯងល្អជាងគេ9អរជាងគេដឹងល្អជាងពីណាទេលើពួកលោកល្អជាង9ដឹងដែរអញ្ចឹងមែនយើងអញ្ញាញ៉ាញ់មែនតើហ្មងតោះមកយើងមើលផារ៉ាក្រាបន្តទៀត Various reason have been given for private sector slow adoption of new online business registration system including it deceptive complexity and slow responses Various ប្រែថាផ្សេងផ្សេង reason ប្រែថាហេតុផលហើយបន្តមក private sector ប្រែថាវិស័យ adoption ហ្នឹងការកានុវត្តអីចឹងទៅការធ្វើតាមអីចឹងមកការធ្វើតាម online business អត់មានពាក្យ flag deceptive នេះប្រែថាដែលលាក់កំបាំង complexity ប្រែថាសាំញ៉ាំអញ្ចឹងមានន័យថា head call ផ្សេងផ្សេងជាច្រើនត្រូវបានផ្ដល់ត្រូវបានផ្ដល់ឲ្យសម្រាប់ការអនុវត្តយឺតយ៉ាវនៃវិស័យឯកជនរបស់ប្រព័ន្ធចុះឈ្មោះអនឡាញថ្មីនេះមានន័យថាហេតុផលនឹងបានបង្ហាញថាម៉េចថាអាក្រុមហ៊ុនឯកជននឹងវាយឺតយ៉ាវណាស់សម្រាប់ផ្ដល់អីគឺថាសម្រាប់អនុវត្តតាមមិនផ្ដល់សម្រាប់អនុវត្តតាមប្រព័ន្ធអនឡាញថ្មីនឹងគឺដោយថាវាមិនសូវចេះមិនសូវដឹងអីណាមិនដឹងចុះល្មិចអីល្មិចក្រុមហ៊ុនខ្លួនឯងនឹងមានឯកសារអ្មិចត្រូវចុះល្មិចអីវាអត់ចេះមានន័យថាតាមពិតខ្ញុំគិតថាប្រហែលមិនចេះមកពីមិនចង់ចុះឲ្យវាលំអិតពេកធ្លាប់តែលាក់លាក់អីចឹងណាប៉ុន្តែអាហ្នឹងជាគំនិតរបស់ខ្ញុំទេសំទោស including in deceptive complexity នេះគេថារួមទាំងអីភាពសាំញ៉ាំនិងអកំបាំងរបស់ខ្លួនមានន័យថាវាក្រុមហ៊ុនវាលាក់ព័ត៌មានវាមិនចង់បញ្ចេញអស់វាធ្លាប់តែលាក់អញ្ចឹងណា and slow responsiveness ហើយនឹងមានការឆ្លើយតបយឺតយ៉ាវណាក្រុមហ៊ុនហ្នឹងមានការឆ្លើយតបហ្នឹងយឺតយ៉ាវហើយសាំញ៉ាំហើយមិនចង់បញ្ចេញព័ត៌មានទេមកសាធារណជនទេនៅស្រុកខ្មែរអញ្ចឹង some business have also cited the lack of online payment option as fee can only be paid by account holderat Asia Bank, Canada Bank and Foreign Trade Bank of Cambodia គេថាតែម៉េចអាជីវកម្មមួយចំនួនបានអះអាងថាមានការលាក់នឹងខ្វះចន្លោះខ្វះខាតទៅលើ option ប្រើជំរើស
ខ្វះខាតទៅលើជំរឹះនៃការបង់ប្រាក់តាមប្រព័ន្ធអនឡាញនេះគេដែរថាសុខខ្មែរវាអត់មានអីបង់អនឡាញអាចដល់2គណៈពេលដែរឬព្រោះតែថាព្រោះថាអញ្ចឹងបានណាព្រោះ2តម្លៃបង់ហ្នឹង can only អាលុយដែលបង់ហ្នឹង can only be paid អាចត្រូវបានបង់ by account holder ដោយអ្នកដោយម្ចាស់លុយហ្នឹងat ACD ដល់ bank មកទៅបង់នៅ ACD ណាណោះ Canada Bank ឬ Foreign Trade of Cambodia Foreign Trade Bank of Cambodia ឬធនាគារ SCB នឹងគឺថាបង់ទៅទៅអីចឹងគេថាគេចង់បានបង់តាមអនឡាញបើកអ៊ីនធឺណិតឡើងដាក់ចុចជ្រិចជ្រិចជ្រិចបានហ្មងតែគេថាហ្នឹងវាម្យ៉ាងដែរថាវាពិបាកបង់អាហ្នឹងបើឲ្យបង់អនឡាញហ្មងមិនស្រួលអាហ្នឹងជាការ complaint របស់ក្រុមហ៊ុនងួនមេងតិច Director General of Cambodian Chamber of Commerce said ministry should prolong window for re-registration until the end of the year as automatic system was not that simple for small businesses especially those that had not yet computerized their operation លោកងួនមេងតិចដែលជាអគ្គនាយកនៃអីនៃសភាពាណិជ្ជកម្មកម្ពុជារបស់សភាពាណិជ្ជកម្មរបស់គិតមេអញ្ចឹងហ្នឹងមិនមែនបោះជាតិទេអាហ្នឹងមិនមែនបោះរដ្ឋទេគឺបោះឯកជនដែលជាប្រធានសភាពាណិជ្ជកម្មកម្ពុជាបាននិយាយថាក្រសួងគួរតែពន្យាពេលប្រឡងហ្នឹងមែនទេ for review ពន្យាពេល window ហ្នឹងបើកប្រអួយហ្នឹងមិនបើកប្រអួយទេណាគួរតែពន្យាពេលនៅអីអាហ្នឹង window ហ្នឹងមានន័យថាគួរតែបើកវាណាយើងនិយាយបើកវានៅអញ្ចឹងមកយើងនិយាយសាមញ្ញថាគួរតែនៅតែអញ្ចឹងទៅគួរតែកុំអាបិទអញ្ចឹងគួរតែពន្យាពេលសម្រាប់គួរតែពន្យាពេលបើកផ្លូវឲ្យមានការអីចុះឈ្មោះសារឡើងវិញរហូតដល់បំណាច់នៃឆ្នាំ the end of the year as automatic systemពីព្រោះថាប្រព័ន្ធចុះឈ្មោះអូតូម៉ាទិក was not simple ប្រព័ន្ធចុះឈ្មោះស្វ័យប្រវត្តិវាមិនមែនជារឿងសាមញ្ញទេអូន for the small business សម្រាប់អាជីវកម្មតូចតាចក៏ថាអញ្ចឹង especially ជាពិសេស those that had not yet computerized computerized មានន័យថាដាក់អីក្នុងឯកសារក្នុងកុំព្យូទ័រធ្វើអីណាចឹងកុំព្យូទ័រហ្នឹងគឺធ្វើក្នុងកុំព្យូទ័រហ្នឹងជាពិសេសក្រុមហ៊ុនទាំងឡាយដែលមិនទាន់បានដាក់ឯកសារនៅក្នុងកុំព្យូទ័រឬថាមិនទាន់កុំព្យូទ័រមិនដាក់ឯកសារថាដាក់ឯកសារអញ្ចឹងក៏បានប៉ុន្តែមានន័យថាការធ្វើការងារនោះដោយកុំព្យូទ័រអាក្រុមហ៊ុនទូចទូចហ្នឹងវាមិនធ្វើកុំព្យូទ័រណាវាធ្វើតែដៃនឹង account នេះទៅសេតែដៃហ្នឹងអញ្ចឹងមានន័យថាក្រុមហ៊ុនតូចតូចមួយចំនួនហ្នឹងមិនទាន់បានប្រើប្រាស់កុំព្យូទ័រនៅក្នុងប្រតិបត្តិការរបស់ពួកគេទេអញ្ចឹងបានវាយឺតអាហ្នឹងប្រធានសភាពាណិជ្ជកម្មកម្ពុជាថាអញ្ចឹងThe ministry should create a group of technical facilitators to help implement those process to business from the first step through the last he suggested គាត់បានស្នើសុំថាក្រសួងគួរតែ should create បង្កើតឡើងនៅអី a group ក្រុមនៃអី facilitator អ្នកបំពាក់បំពន់ក្រុមបំពាក់បំពន់បច្ចេកទេស technical ណាបង្កើតឡើងក្រុមអង្គការអព្ភពលបច្ចេកទេសមួយដើម្បី to help explain ដើម្បីជួយពន្យល់ the whole process ជួយពន្យល់ដល់ដំណើរការទាំងមូលសម្រាប់អាជីវកម្ម2ជំហានដំបូង from the first step through the last 2ជំហានដំបូងរហូតដល់ចុងក្រោយមានន័យថាបរិញ្ញាប្រើធ្វើម៉េចអាចចុះឈ្មោះនឹងឲ្យមានក្រុមបច្ចេកទេសជួយចុះឈ្មោះផងយ៉ាងទៀតចឹងចុងតើចុះឈ្មោះចុះឡើងលុយអស់មកកោកទៀតហើយHongsa Vannda, Assistant of Director of Fastmic Microfinance, said that while the new paperless business registration system is easier than manual system it replaced, some challenges remain. One issue he discovered was that the feedback period from ministry was longer than 2 days promised. លោក Hongsa Vannda, ដែលជា Assistant,ជំនួយការនៃdirector ជំនួយការនៃប្រធាន Fastmic Microfinance នៃ
microphone ចំណួយការនៃប្រធានមីក្រូហ្វាញ់ណាន ឈ្មោះ ហ្វាស់ ស្មិច ហ្នឹង បាន និយាយ ថា គណៈ ពេល ដែរ វ៉ល គណៈ ពេល ដែរ ប្រព័ន្ធ ចុះ ឈ្មោះ អាជីវកម្ម new paperless ហ្នឹង online ដែរ ហ្នឹង មាន ន័យ ថា អត់ មាន កដាស់ ហ្នឹង ណា ប្រព័ន្ធ ចុះ ឈ្មោះ online ថ្មី នេះ វា ស្រួល ជាង easier than manual system ស្រួល ជាង ប្រព័ន្ធ ប្រើ ដោយ ដៃ it replace ប្រព័ន្ធ ដោយ ប្រើ ដោយ ដៃ ដែល វា ចំនួន វា ចំនួន មាន ន័យ ថា ម៉េច ន័យ ថា ប្រព័ន្ធ online ហ្នឹង គឺ វា ស្រួល ជាង អា ប្រើ ដោយ ដៃ ហ្នឹង វា ចំនួន អា ប្រើ ដៃ ហ្នឹង ទៅ some challenges remain គេ ថា វា នៅ តែ មាន បញ្ហា ប្រឈម មួយ ចំនួន ហ្នឹង នៅ សល់ ដដែល គេ ថា អញ្ចេះ មិន ដដែល ទេ ថា នៅ សល់ ខ្លះ និយាយ ចុះ មិន ដដែល ហើយ challenges ហ្នឹង ការ ប្រឈម មាន ន័យ ថា កម្មុន ថា អស់ លុយ កម្មុន ថា គេ គម្រាម យក លុយ យក អី ឥឡូវ ដល់ ចូល ឈ្មោះ online មក អត់ ចេះ ចូល ឈ្មោះ ទៅ ដដែល បញ្ហា ហ្នឹង នៅ តែ មាន ទៀត one issue he's now he's discover បញ្ហា មួយ ដែល គាត់ រក ឃើញ នោះ គឺ ថា feedback ព័ត៌មាន ត្រឡប់ ឬ ការ ឆ្លើយ តប គឺ ថា ការ ឆ្លើយ តប កំឡុង ពេល នៃ ការ ឆ្លើយ តប period នេះ មែន period feedback កំឡុង ពេល នៃ ការ ឆ្លើយ តប ពី ក្រសួង នោះ គឺ វា យូរ ជាង 2 ថ្ងៃ ធម្មតា គេ ហៅ business day ណា 2 ថ្ងៃ តែ នេះ ក្រសួង ឆ្លើយ តប ទៅ គេ វិញ យូរ ជាង 2 ថ្ងៃ ជាង អី ជាង the day promise នោះ គឺ ជាង ថ្ងៃ ដែល សន្យា អត់ ធ្វើ អត់ លឿន ដូច មាត់ ថា តែ 2 ថ្ងៃ ឲ្យ យូរ ជាង គាត់ ថា My obligation was incorrect 2 points and I got feedback email to correct them he said គាត់ និយាយ ថា ម៉េច ពាក្យ របស់ ខ្ញុំ គឺ វា ខុស 2 ចំណុច ខ្ញុំ បាន ទទួល ព័ត៌មាន ត្រឡប់ ពី ក្រសួង តាម email ដើម្បី ឲ្យ កែ នៅ ព័ត៌មាន នោះ កែ នៅ ពាក្យ នោះ I sent the correct application back to the ministry ខ្ញុំ បាន ផ្ញើ អា ពាក្យ ត្រឹម ត្រូវ ហ្នឹង ទៅ ក្រសួង វិញ That was about 4 days ago. ខ្ញុំ បាន ផ្ញើ ទៅ 4 ថ្ងៃ ហើយ. And I still have not received any reply from ministry. ហើយ ខ្ញុំ តែ នៅ តែ មិន ទាន់ បាន ទទួល ការ ឆ្លើយ តប ពី ក្រសួង នៅ ឡើយ. អញ្ចឹង អា ពួក ធ្វើ business ហ្នឹង វា បន្ទោស ទៅ លើ ពួក ក្រសួង ថា ក្រសួង ធ្វើ ការ យឺត ដែរ ផ្ញើ ទៅ ហើយ ថា 2 ថ្ងៃ ធ្វើ ឲ្យ ហើយ អត់ ហើយ. ហើយ ដល់ ពេល ក្រសួង ថា ឲ្យ ចុះ ឈ្មោះ online ហើយ ដាក់ ថ្ងៃ ហើយ អត់ គិត មក ចុះ អត់ គិត មក អី អត់ ចុះ ឈ្មោះ គាត់ នៅ online ក៏ កម្មុន ថា មិន ចង់ មក ទេ ខ្លាច ជួប មនុស្ស ទៅ ពួក ក្រសួង ពួក ក្រសួង នោះ ទារ លុយ ពុក អត់ លុយ អី គម្រាម កំហែង ចង់ បាន លុយ ណេះ នោះ ទៅ វា អស់ ខាត ច្រើន ឥឡូវ ឲ្យ ចុះ ឈ្មោះ online មិន គិត នាំ គ្នា ចុះ ទេ ដល់ ពេល ពួក ឯកជន គេ ត្អូញ ថា អេ ក្រសួង ធ្វើ អញ្ចឹង ស្រួល ហើយ ប៉ុន្តែ មិន ស្រួល ណា ចុះ ឈ្មោះ ចុះ ឈ្មោះ អា ណា ចេះ ចុះ ឈ្មោះ បើ អញ្ចឹង ក្រសួង ឯង មិន បង្កើត ក្រុម អ្នក អំពាក់ អំពន មួយ ទៅ ជួយ ណែ នាំ ពយល ឲ្យ គេ ចេះ ចុះ ឈ្មោះ ដែរ ទៅ បើខ្ញុំអត់ដឹងអ្នកឯងអ្នកបកើតអ្នកឯងអត់ប្រាប់គេចូលឈ្មោះមិនអូណែឡេះចឹងទៀតពេលនេះទៅបានអ្នកខ្លះថាអេមែនទេមកវិក្រសួងមកវិក្រសួងនឹងឆ្លើយតបយឺតខ្ញុំដាក់ទៅរហូតអ្នកដាក់ទៅហើយ2 ថ្ងៃអត់ធ្វើឆ្លើយតបទេ2 ថ្ងៃបានឆ្លើយតបអស់វិញឃើញណាហ្នឹងចឹងហើយឥឡូវសុនចន្ទថុលគួរជម្រាបផងដែរថាគាត់គឺជាមន្ត្រីដែលបកកែធ្វើវិសោធនកម្មណាគាត់ទៅតាណាហើយដឹងថាអូបាក់ស្អកឲ្យកន្លែងហ្នឹងហើយតិចទៀតគាត់នឹងធ្វើការឲ្យ pay online ដែលមាន PayPal account ឯងយើងអាច pay ទិញអីវ៉ាន់អីតាម online របស់ខ្មែរនឹងបានអាហ្នឹងគឺពាណិជ្ជកម្មកម្ពុជានឹងអភិវឌ្ឍទៅម្ដងតិចម្ដងតិចហើយឥឡូវអភិវឌ្ឍហ្នឹងក៏រៀងទៅមុខដែរហើយអញ្ចឹងអត់មានអីទៀតទេនេះគឺជាវីដេអូទី5ដែលខ្ញុំធ្វើការបង្រៀនភាសាអង់គ្លេសហើយយើងនឹងទៅទិញកុំអោបខំបងប្អូនរៀងទៅទិញរហូតដល់4 20 30អត្តបទអីទៅយើងភ្លឺភ្នែកហ៎ឥឡូវបងប្អូនណាដែលមិនទាន់បានមើលវីដេអូមុនបងប្អូនមើលទៅវីដេអូហ្នឹងមានភាគ1ភាគ2ភាគ3ភាគ4ភាគ5នៅក្នុង channel Miss Library ហ្នឹងហើយជួបគ្នានៅវីដេអូក្រោយទៀតនៅវីដេអូអត្តបទទី6អញ្ចឹងខ្ញុំមិនទាន់ដឹងថាលើកអត្តបទអីយកមកនិយាយទេហើយមានតែប៉ុណ្្នឹងទេសូមជួយ subscribe ជួយ like ជួយ share ដើម្បីលើកទឹកចិត្តដល់ខ្ញុំជាអ្នកបង្កើតវីដេអូសូមអរគុណសូមជម្រាបលា